ឆមណ្ឌលគ្រប់គ្រងស្ថានភាព COVID-19 របស់ថៃនៅថ្ងៃសៅរ៍នេះបានរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន78អ្នកបន្ថែមទៀតខណៈអ្នកជំងឺម្នាក់ទៀតបានស្លាប់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅរសៀលថ្ងៃសៅរ៍ទី13ខែមីនាឆ្នាំ2021មជ្ឈមណ្ឌលគ្រប់គ្រងស្ថានភាព COVID-19 របស់ថៃដែលហៅកាត់ថា CCSA បានគូបញ្ជាក់ថាក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើ67ករណីគឺជាករណីឆ្លងនៅក្នុងស្រុកនៅក្នុងនោះរួមមាន48ករណីត្រូវបានរកឃើញនៅក្នុងខេត្តសមុទ្រសាខុន13ករណីត្រូវបានរកឃើញនៅទីក្រុងបាងកកនិង2ករណីទៀតនៅឯខេត្តផាតុមថានីចំណែកឯ11ករណីផ្សេងទៀតជាករណីនាំចូលត្រូវបានរកឃើញលើអ្នកដំណើរដែលបានវើត្រឡប់មកពីបរទេសវិញ CCSA បានគូបញ្ជាក់ថែមទៀតថាអ្នកជំងឺម្នាក់ដែលត្រូវបានរាយការណ៍ថាស្លាប់គឺជាស្ត្រីអាយុ31ឆ្នាំដែលមានជំងឺទឹកនោមផ្អែមប្រចាំកាយស្លាប់នឹងរស់នៅក្នុងខេត្តសមុទ្រសាខនស្ត្រីរូបនេះមានអាការៈក្តៅខ្លួនក្អកមានស្លេស្នឹងឈឺសាច់ដុំកាលពីថ្ងៃទី15ខែកុម្ភៈនឹងបានធ្វើតេស្តរកឃើញលទ្ធផលវិជ្ជមានចំពោះ COVID-19 រយៈពេល4ថ្ងៃក្រោយមកស្ត្រីរូបនេះបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីបានសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យអស់រយៈពេល71ខែគួរបញ្ជាក់ផងដែរថាមកដល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លង COVID-19 សរុបនៅទូទាំងប្រទេសមានចំនួន 26,757 ករណីនៅក្នុងនោះមានអ្នកស្លាប់សរុបចំនួន86នាក់និងជាសះស្បើយឡើងវិញមានចំនួន 26,086 នាក់